ូមកុំសន្សំដើម្បីក្លាយទៅជាអ្នកមានតែអ្នកត្រូវសន្សំដើម្បីបង្កើតក្របពូជលុយណាពីព្រោះការសន្សំមួយមុខมันអាចធ្វើឲ្យអ្នកក្លាយទៅជាអ្នកមានក្លាយទៅជាអ្នកសល់លុយច្រើនក្លាយទៅជាសេដ្ឋីក្លាយទៅជាមហាសេដ្ឋីពាន់លានបានឡើយទូមាក់ទូបីជាអ្នកខិតខំសន្សំអ្នកខិតខំប្រឹងយ៉ាងណាក៏ដោយបើអ្នកគ្រាន់តែសន្សំទុកនោះអ្នកមិនអាចក្លាយទៅជាអ្នកមានលុយ1លានដុល្លារ2លានដុល្លារ3លានដុល្លារ100លានដុល្លារឬក៏1000លានដុល្លាររាប់ពាន់លានដុល្លារដូចជាមហាសេដ្ឋីតែល្បីល្បីនៅលើពិភពលោកដូចជាលោកមហាសេដ្ឋីចិនហុងកុងលីកាសិងដូចជាលោកមហាសេដ្ឋីចាក់ម៉ាដូចជាលោកមហាសេដ្ឋីប៊ីលហ្គេតដូចជាលោកមហាសេដ្ឋីវ៉ារិនបាហ្វេតជាដើមទាំងអស់គឺពួកគេសុទ្ធតែជាមហាសេដ្ឋីហើយតើពួកគេសន្សំលុយដើម្បីធ្វើអ្នកមានឬក៏ពួកគេសន្សំលុយដើម្បីបង្កើតពូជលុយដើម្បីយកទៅរកស៊ីពិតមែនហើយពួកគេគឺសន្សំលុយដើម្បីយកទៅរកស៊ីសន្សំលុយដើម្បីយកទៅវិនិយោគទៅពួកគេហ្នឹងមានឱកាសមានពេលវេលាចូលនិវត្តន៍មានពេលវេលាឈប់សម្រាកមានពេលវេលាច្រើនមានឱកាសច្រើនសម្រាប់ជីវិតរបស់ពួកគេមានសេចក្តីសុខមានជីវភាពល្អប្រសើរមានអវ័យអវ័យគ្រប់យ៉ាងគ្រប់ប្រភេទដែលពួកគេចង់បានតើអ្នកចង់បានជីវិតល្អប្រសើរអស្ចារ្យខ្លាយទៅជាអ្នកមានសេដ្ឋីមហាសេដ្ឋីដូចជាពួកគេដែរឬទេបើអ្នកចង់បានហើយអ្នកចង់ខ្លាយទៅជាបុគ្គលអស្ចារ្យខ្លាយទៅជាអ្នកមានខ្លាយទៅជាសេដ្ឋីលុះត្រាតែអ្នកចេះសន្សំហើយសន្សំហ្នឹងគឺសន្សំអីគឺអ្នកត្រូវសន្សំដើម្បីយកទៅបង្កើតក្របពូជលុយយកទៅបង្កើតពូជយកទៅបណ្ដោះពូជដើម្បីលុយរបស់អ្នកហ្នឹងកើតទៅជាលុយច្រើនឡើងច្រើនឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំពីព្រោះពេលវេលារបស់មនុស្សយើងម្នាក់ៗមិនមែនមានវែងទេណាมันមាន10ឆ្នាំ10ដងទេបើយើងគិតមកដល់បច្ចុប្បន្ននេះគឺអាយុកាលរបស់មនុស្សយើងខើចច្រើនណាស់ហេតុដូច្នេះហើយហេតុនេះហើយអ្នកត្រូវតែឆ្លាតអ្នកត្រូវតែឆ្លៀសវៃនៅក្នុងការប្រើប្រាស់ហិរញ្ញវត្ថុដើម្បីមានឱកាសក្លាយទៅជាអ្នកមានអ្នកត្រូវដឹងថាមនុស្សយើងកើតមកមួយជាតិធាតុមួយចានមិនត្រូវក្រទេណាកាលណាក្រជីវិតលំបាកណាស់វេទនាណាស់ឈឺចាប់ណាស់ខ្លោចផ្សាណាស់មិនរីករាយទេតែងតែជួបឧបសគ្គតែងតែជួបបញ្ហាជួបវិបត្តិជាពិសេសពេលអ្នកមានទុក្ខពិសេសជាពិសេសគឺពេលអ្នកឈឺស្កាត់អ្នកត្រូវការលុយអ្នកត្រូវការព្យាបាលអ្នកត្រូវការរឿងជាច្រើនទៀតដូច្នេះដើម្បីកុំឲ្យខ្វះលុយអ្នកត្រូវតែរៀនសន្សំលុយដើម្បីបណ្ដោះក្របពូជណាជួបគ្នានៅវីដេអូថ្មីថ្មីបន្តបន្តទៀតហើយកុំភ្លេចចុច like និងចុច subscribe ម្នាក់មួយផងណាសម្រាប់បងប្អូនដែលមិនទាន់ចុច subscribe នៅ channel មួយនេះដើម្បីទទួលបាននៅវីដេអូចំណេះដឹងអាជីវកម្មទីផ្សារការលក់ហិរញ្ញវត្ថុអចលនទ្រព្យនិងផ្នត់កំណត់បំផុសកំណត់រកស៊ីផ្សេងៗជាច្រើនទៀតខ្ញុំផានរថាសូមអរគុណសូមជម្រាបលា